Nơi sáng ngạt bởi tế rõng, bởi miễn ở viên công tích xong sắc Israel là tế chế phê. Đại hiên xâm lạp chấm mắm, bạc để vọt ở bạc luôn, chấm nuôn bí nẹ nơi bởi tế xỉ rì. Sở hoa cũng bởi mất ở vân một cán, nế tì bởi miễn thamay bì channel YouTube, Admin Standard, có đôi chế Facebook page Admin Standard. ในมื้อนี้ประเทศรังในថ្ងៃពុធនេះបានព្រមមានថាខ្លួននឹងសងសឹកប្រទេសអ៊ីស្រាអែលសម្រាប់ការវាយប្រហារតាមផ្លូវអាកាសនៅក្នុងប្រទេសសេរីដែលបានផ្ដាច់ជីវិតមនុស្សបួននាក់ក្នុងនោះរួមមានទាំងមន្ត្រីនៃកងកម្លាំងឆ្នាំបដិវត្តន៍នៃប្រទេសអ៊ីរ៉ង់កំពូលពីរនាក់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃពុធទី9ខែមីនាឆ្នាំ2025មកហើយពី ថ្លែងប្រាប់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកអ្នកនាំពាក្យក្រសួងការបរទេសនៃប្រទេសរ៉ង់លោកសាអ៊ីតកាធីបហ្សាដេសបានបញ្ជាក់យ៉ាងដូចនេះថាការនាំខ្លួនអ៊ីស្រាអែលឲ្យមកទទួលខុសត្រូវចំពោះការវាយប្រហាររបៀបនេះគឺជាគោលបំណងដ៏សំខាន់មួយនៃការតស៊ូនៅក្នុងតំបន់ហើយអ៊ីស្រាអែលត្រូវតែតបស្នងមកវិញ ពេញតម្លៃមួយយ៉ាងស័ក្តិសមចំពោះបទឧក្រិដ្ឋដ៏ធ្ងន់ធ្ងរមួយនេះគូបញ្ជាក់ជូនផងដែរថាបើតាមក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសសេរីការវាយប្រហារតាមផ្លូវអាកាសកាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះគឺជាការវាយប្រហារតាមផ្លូវអាកាសលើកទី 7ហើយរបស់អ៊ីស្រាអែលមកលើទឹកដីនៃប្រទេសសេរី ក្នុងឆ្នាំ2022នេះអញ្ចឹងប្រិយមិត្តអរគ្នាយើងអត់ដឹងថាអ៊ីស្រាអែលគាត់មានបំណងអីគាត់ចង់បានអីទេបានជាទៅវាយប្រហារនៅលើទឹកដីនៃប្រទេសសេរីអានឹងគឺជាការពិតនេះជាការរំលោភអធិបតេយ្យភាពប្រទេសសេរីមកជាន់ទៀតហើយរ៉ង់ក៏ដូចគ្នាបាទអ៊ីរ៉ង់ក៏ប្រកាសដែរថាត្រៀមនឹងវាយកំទេចអ៊ីស្រាអែលបើតាមយើងដឹងប្រហែលជាចូលមិនចោះទេប្រិយមិត្ត បាទអ៊ីរ៉ង់ប្រហែលជាពិបាកនៅក្នុងការពារបាទរបស់អ៊ីស្រាអែលនេះគ្របចូលមិនចោះទេសំបីតែសហរដ្ឋអាមេរិកក៏លន់មាត់ដែរសម្រាប់បាទប្រព័ន្ធការពារផ្លូវអាកាសរបស់អ៊ីស្រាអែលទីមួយទី2គឺបាទអ្នកបើកយន្តហោះចម្បាំងរបស់អ៊ីស្រាអែលនេះគឺជំនាញអាចនិយាយបានថាពូកែសឹងតែដាច់គេហើយនៅលើលោកនៅពេលបច្ចុប្បន្ននេះបាទអ៊ីស្រាអែលជនជាតិអ៊ីស្រាអែល បាត់បង់ទឹកដីពីពាន់ឆ្នាំហើយអាចដណ្ដើមយកមកវិញបានគឺមានតែអ៊ីស្រាអែលនេះទេអានេះគឺជាការពិតណាប្រិមត្តហើយនៅជុំវិញអ៊ីស្រាអែលគឺសុទ្ធសឹងតែជាបាក់ខ្លានឹងចចោតតែអ៊ីស្រាអែលនេះពេលបច្ចុប្បន្នប្រទេសនៅក្បែរខាងមើលមកអ៊ីស្រាអែលដូចជារាជសិង្ហអញ្ចឹងអានឹងគឺជាការពិតណាប្រិមត្តអញ្ចឹងអ៊ីរ៉ង់ប្រមានវាយកំទេចសងសឹកអ៊ីស្រាអែល ដែលបានសម្លាប់ឆ្មាំបដិវត្តរបស់ខ្លួនចំនួន 2 នាក់នៅប្រទេសសេរីជាចុងក្រោយបាទសូមជម្រាបលា